អរុណសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកជួបយាយយើងនៅព្រឹកនេះដែរយាយយើងមានតម្រុយថ្មីថ្មីសម្រាប់ពុកម៉ែបងប្អូនទស្សនានិងមើលកម្សាន្តលេងសម្រាប់ថ្ងៃទី5ខែ5 2026តម្រុយរបស់យាយគឺមានប៉ុណ្ណឹងហើយយាយក៏មានសបិននិយាយជូនពុកម៉ែបងប្អូនស្ដាប់កម្សាន្តដូចគ្នាតាមមុននឹងនិយាយសបិនយាយក៏សូមពឹងពុកម៉ែបងប្អូនដែលចូលរួមទស្សនាទាំងអស់គ្នានេះកុំភ្លេចជួយចុចពាក្យ like ជាវ subscribe ឬកណ្ដឹងឲ្យ channel ថ្មីយាយម្នាក់មួយផងមុនណាដើម្បីទទួលបានវីដេអូក្រោយៗតើចង់ពុកម៉ែបងប្អូនចូលមកស្ដាប់សបិនយាយយមិញនេះយាយសបិនឃើញមនុស្សប្រុសម្នាក់ថាអឺមិនដឹងថាដើរទៅណាទេឃើញគាត់ហ្នឹងយកចានតប៉ាត់ចានយាយើងហ្នឹងចានតប៉ាត់យើងហ្នឹងយកទៅដាក់លើក្បាលហើយដើរដើរច្រៀងធ្វើពងើយចាឃើញមនុស្សប្រុសហ្នឹងយកចានតប៉ាត់ដាក់លើក្បាលរបៀបដូចថាទូលអីលក់ចឹងណារបៀបដូចធ្វើលេងចឹងណាហ្នឹងហើយហើយមួយវគ្គទៀតសបិនឃើញយាយហ្នឹងក្តាប់ចកឹះមួយចំហៀងក្តាប់ជាប់នឹងដៃឃើញចកឹះហ្នឹងតែមួយចំហៀងទេហើយយាយក្តាប់មិនដឹងថាក្តាប់ធ្វើអីក្តាប់ចកឹះមួយចំហៀងហ្នឹងហើយចឹងយាយក៏កាត់យក79ចិត្តគុត15 18 10គុត9ចិត្តគុត5 10គុត158អូសចិត្តនិងអូស10ចឹងពុកម៉ែបងចេះកាត់លេខអីក៏យកតាមនឹងទៅណាចាហើយក៏ជូនពរហេងហេងសំណាងល្អដល់អស់គ្នាចឹងវីដេអូយាយក៏មានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយបាយបាយ។